គង់នៅក្រោមដើមជ្រៃវិច័យដននៅដើមជ្រៃមានអរុគរៈណតានៅទៅនឹងទេវតានៅទៅនឹងហើយគេទៅបែបនប៉ាកែណាគេសុំកូនអីបាននាងសូជាតាដែលគ្មានកូនសោះទៅសុំទៅនឹងថាបើបានកូននឹងរៀបពលីការថ្វាយមិនយូរប្រហែលវាបានកូនមែនមិនតាន់ទៅរៀបពលីការថ្វាយទេនៅរងចាំពេលយូរកូនគឺយូរសកលបុត្រពេញកំឡោះរហើយពេលដែលនឹកឃើញជាពាក់បំណន់មិនតាន់លាក៏ឲ្យទាសីនឹងទៅបោះកលែងនឹងទៅដើម្បីយកទាំងវាយទៅថ្វាយព្រះបទាសីមកដល់ឃើញព្រះអង្គគង់នៅឲ្យកមើមើមស្អាតណាស់រត់វឹងទៅវិញថានាងជាម្ចាស់ទេវតាមកអង្គុយចាំទៅឲ្យស្រោតឡើងនាងឯនោះក៏បានរៀបចំចំណីអាហារនឹងទូលមកដល់ឃើញព្រះអង្គយីទេវតាបង្ហាញខ្លួនឲ្យជុំមនុស្សស្អាតប្រហែលព្រះស្អាតណាស់នោះទេវតាបង្ហាញខ្លួនហើយអញ្ចឹងព្រះអង្គក៏ថាអាត្មាមិនមែនអរិយណតាទេវតាអរិយជ្រៃអីទេជាអ្នកបួសភ័យខ្លាចការកើតស្លាប់បើនាងមានចិត្តដោយសទ្ធាជ្រះថ្លាមែនថ្វាយមកចុះអញ្ចឹងបាននាងនឹងថ្វាយព្រះអង្គពូតប៉ិនគ្រាប់ថ្នោតបាន49ពំនូតចៃដនរៀបទទួលនឹងទៅទៀតចាក់ត្លោកកបាលប្រអិននេះប្រអិននឹងយកបាតលាក់បាតបាតរោបាតអត់ឃើញដល់តែរោបាតអត់ឃើញនាងសជាតានឹងថាកម្អយប្របាកប្រគេនទាំងភេកនឹងទៅតែមងបើយើងសត់ថ្ងៃថាដូចជាថាំងតែដូចជាថាសអញ្ចឹងប្រគេនទៅទាំងអានឹងតែមងទាំងអស់ព្រះអង្គពូតបាន49ពំនូតឆានរួចស្រាច់កានភេកនឹងទៅបោះក្នុងទឹកផ្សងមើបើអាត្មាញបានត្រាស់មែនសូមឲ្យភេកមិនដែតប្រច្រាស់ទឹកទៅចុះទៅលេងផាំងផាំងផាំងដែតប្រច្រាស់ទឹកទៅមែនព្រះអង្គនឹងថាមុខក៏ត្រាស់ដឹងឆ្លងស្ទឹងនឹងទៅត្រើយខាងលិចស្ទឹងនឹងឈ្មោះថានិរញ្ជរាបានយាងទៅជួបនឹងសាធិយព្រាមប្រគេនស្បូវបាន8ក្តាប់ទៅដល់ដើមពូមួយនោះដោះនៅក្បែរមាត់ស្ទឹងគឺដើមពូដែលព្រះអង្គត្រាស់ដឹងនឹងឯងចម្ងាយប្រហែលជា200ម៉ែត្រពីមាត់ស្ទឹងនោះព្រះអង្គរកកន្លែងក្រាលដាក់ខាងលិចមើលទៅដីมันស្អាតដាក់ខាងជើងកាហេងកាហុងដាក់ខាងត្បូងដូចជាมันស្មើមានតែខាងកើតដើមពូនេះស្មើក្រាលផ្លែតស្រាប់តែផុសបលាំងភពចេញមកតែហ្មងបងឡើងគង់លើបលាំងហ្នឹងសច្ចាអធិដ្ឋានថាបើមិនបានត្រាស់ទេគង់តែហ្នឹងតលស្វិតឯអស់ហ្មងទោះបីសាច់ស្បែកឈាមតសៃហូរចេញពីខ្លួនណាមិនក៏ដោយលែងចុះគ្រាន់តែប៉ុណ្ណេះដឹងទៅដល់មីរាធិរាជដែលជាតួមាននៅឯបរណមិតវសវថៃឯនោះមិនមែនមីកិលេសដោយគេថានោះទេតាមពិតមីកិលេសផងមីមែនតែនផងមាននឹងនៅឯបរណមិតវសវថៃឯនោះលើកពលចុះមកពីព្រោះព្រះអង្គព្យាករថាមាននឹងបានត្រាស់ជាប្រពុតទី4រាប់ពីព្រះសាមេត្រីទៅនេះញោមណាប្រពុតទី4ឈ្មោះធម្មសាមីមាននឹងដល់ទៅលើកមកតដើមយកបលាំងតដើមយកបលាំងថាបលាំងនឹងរបស់គេគេមានសាក់សៃពីសាក់សៃគេច្រើនណាកូនតហ៊ានគេមកខ្លះក្នុងខ្លួនជាមនុស្សក្បាលជាសត្វខ្លះខ្លួនជាសត្វក្បាលជាមនុស្សកាន់ដាវកាន់លំពែងគ្រឿងបហាសពបែបយ៉ាងគេស្រែកឲ្យទៅហឹងថាមៀនឹងរបស់ណែថាបលាំងនឹងរបស់មៀទេបលាំងរបស់មៀទេអញ្ចឹងគេមកតដើមប្រពុតថាបលាំងនឹងជារបស់ព្រះអង្គកើតឡើងដោយបារមីព្រះអង្គខំសន្សំហេបើសិនជាថាបលាំងរបស់ព្រះអង្គមានស្អីជាសាក់សៃព្រះអង្គអត់មានសាក់សៃអីទេព្រះអង្គនឹកថាទានបារមីដែលព្រះអង្គខំសាងទាំងអំបាលមានសុំលើកទុកចុះសុំនិយាយតែមួយទេគឺក្នុងកំណើតជីវេសន្តោពេលព្រះអង្គឲ្យទានទៅជ្រោចទឹកមកលើដីស្រាប់តែដីនឹងរង្គើអញ្ចឹងមានន័យថាដីដឹងខ្លួនអញ្ចឹងមានតែដីនឹងជាសាក់សៃ
គាត់ណាប៉ុណេះដីស្រែកតែហ្មងស្រែកថាខ្ញុំជាសាក់សៃបលាំងនឹងជារបស់ប៉ងមែនខ្ញុំជាសាក់សៃខ្ញុំជាសាក់សៃតឹងជាសម្លេងស្រីទៀតអញ្ចឹងហើយបានយើងឃើញគំនូកលែងផ្ចាញ់មាននឹងគេដាក់ពហោះស្ដាំចង្អល់ចុះក្រោមពហោះឆ្វេងដាក់លើប្របាទពហោះស្ដាំចង្អល់ចុះក្រោមហើយគេមានរូបនាងហ៊ីងច្បូតសក់ហ្នឹងអាហ្នឹងគេថានាងហ៊ីងហ្នឹងគឺនាងកុងហ៊ីងបធរនីតំណាងថាផែនដីនឹងជាមនុស្សស្រីពីព្រោះកាលស្រែកសម្លេងជាអាការៈមនុស្សស្រីអញ្ចឹងបានវាជាប់រឿងរ៉ាវនឹងមកដល់តាមៀនឹងចោះចាញ់ទៅញោមឲ្យមានរឿងរ៉ាវផ្ចាញ់កូនមៀផ្ចាញ់អីនឹងពាក់ព័ន្ធទៅនឹងរឿងកិលេសដែរដល់តាមៀលើកពលមកធ្វើអីព្រះអង្គក៏មិនឈ្នះអីក៏មិនឈ្នះចោះចាញ់ព្រះអង្គទៅនិយាយពីគាត់តាមៀលើកពលមកបង្កហេតុ9ប្រការទេវតាទៅនៅគៀនគៀនមេឃអស់លីងទេវតាខ្លះទៅពួនពពកអើតកមកមើលឲ្យលហងគៀនគៀនមេចាំមើលមៀលើកតបមកវាយខ្ទេចខ្ទីឲ្យអ្នកខ្លះឆ្ងល់ហើយចុះបើផ្ទះនាងសជាតានៅប្រហែល3គីឡូពីនោះបើមានរាប់យុញមិញខ្ទេចអស់ទៅហើយគេថាអមនុស្សទេមានមិនមែនមនុស្សឯណាដូចក្នុងដីលើដីនឹងមានសត្វតខ្មោចសត្វតប្រែតសត្វតព្រាយបើយើងមើលមិនឃើញអញ្ចឹងមិនដើរជាន់យើងអស់ទៅហើយថាពួកហ្នឹងមិនមែនមនុស្សឯណាពួកហ្នឹងមិនមានរូបប្រកបដល់យើងទេប៉ុន្តែមាននៅក្នុងលំហហ្នឹងមានច្រើនណាស់ហើយបើឲ្យយើងឃើញឃើញដើរជាមិនរួចឥឡូវដូចតខ្មោចឡងអញ្ចឹងមិនមែនឡងទាំងអស់គ្នាណាឡងណាម្នាក់ឃើញតែនៅនោះដល់អញ្ចឹងទៅស្រាប់តែមៀចោះចាញ់បងទេវតាស្រែកទៅហឹងពេញមេឃមកតែមកទេវតាស្រែកថាព្រះអង្គឈ្នះហើយដែលយើងយកមកធ្វើជាពុទ្ធាពិសេសនេះស្រីមេតោអាយ៉ាងមារសច្ចៈបិបាបិមេតោបរាជយោនោះព្រះពុទ្ធមានសរីព្រះអង្គឈ្នះហើយមៀមានចិត្តបាបចាញ់ព្រះអង្គហើយស្រើចឯងពេញលើមេឃទេវតាខ្លះពួននៅពីត្បូងស្រីពីត្បូងទេវតាពួននៅពពកខាងជើងស្រីពីជើងមកខ្លះអើតកចេញពីពពកស្រែកអង្គឯងឯងដែរទៅហឹងពេញមេឃទាំងអស់និយាយពីផ្កាធ្លាក់មកឡើងព្រួងព្រៀតផ្កាមន្ទាបោះសសព្រូរាយពេញមេឃមកតែម្ងផ្កាឈូកដោះចេញពីក្នុងដីមកក៏មានដោះសំយងពីលើមេឃមកក៏មានស្រាប់តែលឺផ្កលឺរន្ទះក៏គ្រប់ក៏គ្រឿងផែនដីក៏ក្រើករំពើកញាប់ញ័រដើមឈើណាក៏ចេញផ្កាដែរសត្វកំពុងតែហើរលើមេឃចុះមកឲ្យដីទាំងអស់អ្នកកំពុងតែធ្វើដំណើរតាមទឹកទៅដល់គោកអស់លីងទឹកសមុទ្រកំពុងតែប្រៃភ្លក់មើលទៅផ្អែមមនុស្សខ្វាក់ស្រាប់តែមើលឃើញសត្វនរកកំពុងតែងឹតស្រាប់តែមើលគ្នាឃើញសត្វកំពុងរងទុក្ខវេទនាស្រាប់តែបានសុខស្រួលភ្នំទាំងឡាយឲ្យពោសពសាទុការដល់ព្រះអង្គអោនលំទោនភ្នំចេះអោនទៀតស្រាប់តែញោមឲ្យលូសូសំលេងភ្លេងទឹកទៅហឹងពេញមេឃថ្វាយព្រះអង្គពពួកទេវតាលេងភ្លេងទឹកថ្វាយព្រះអង្គពពួកនាគយកទឹកមកព្រាចព្រះអង្គពពួកព្រំយកផ្កាទម្លាក់រុះរោយថ្វាយព្រះអង្គក៏ក្រឹកក្រែងអស់ចាណាស់ពួកយក្សពួកកន្ធពពួកនាគពួកគ្រុឌស្រែកទៅហឹងអើងកងពេញមេឃឲ្យពោសពសាធុការព្រះអង្គបានត្រាស់នៅក្នុងថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាពេលនោះហើយហេតុអស់ចាញោមណាហេតុអស់ចាណាស់ហេតុអស្ចារ្យក៏ក្រើករំពើកបានជាយើងនឹកឃើញថារំលឹកដល់កាលព្រះអង្គបានត្រាស់នឹងយើងធ្វើពិធីពុទ្ធាពិសេសយើងមានផ្កាផងមានភ្លេងផងក៏ក្រឹកក៏ក្រែងនោះអូញោមញាតពុទ្ធបរិស័ទហើយហេតុនឹងហើយយើងធ្វើបុណ្យពិសាបូជានឹកដល់ពេលដែលព្រះអង្គបានត្រាស់នឹងឯមួយបែបទៀតរំលឹកនឹកដល់ព្រះអង្គបរិណិព្វានចោលយើងទៅបរិណិព្វានខែពិសាទៀតអាដែលដល់ខែពិសាបរិណិព្វានក្នុងឆ្នាំម្សាញ់ថ្ងៃអង្គារខែពិសាខ15កើតពេញបរមីដូចតែគ្នានឹងទៀតកាលប្រសូតប្រសូតក្រមដើមរាំងភ្នំបរិណិព្វានក៏ក្រមដើមរាំងភ្នំទៀត
អង្គការប្រសូតខែពិសាខព្រះនិព្វានខែពិសាខក្នុងថ្ងៃពេញបរមីទាំងអស់ទៀតបន្សល់ទុកនៅសាវៈយមសោកស្ដាយសំណោះអាឡោះអាឡៃតើអត់ពីព្រះអង្គទៅព្រះអង្គបន្សល់អីខ្លះទុកឲ្យយើងគោរពបូជាតំណាងព្រះអង្គទី1ព្រះធាតុប្រធានរបស់ព្រះអង្គដែលយើងមានតម្កល់នៅភ្នំអត្តរិះជាដើមទី2គេហៅថាដើមពោធិព្រឹកគោរពបូជាយើងបានពូជយកមកដាំតតរហូតសពថ្ងៃអានឹងតំណាងព្រះអង្គឲ្យថ្វាយបង្គំបានទី3ព្រះធម៌បឋមខណ្ឌទាំង 84,000 ដែលចុះនៅក្នុងបត្រៃ3ដកយើងទុកគោរពថ្វាយបង្គំនឹងឯងទី4ព្រះពុទ្ធរូបដែលយើងតែងទៅគោរពថ្វាយបង្គំសពថ្ងៃទី5ព្រះស្នូព្រះចេតីយ៍កលែងសំខាន់ធំធំគឺទីកលែងទី1កលែងព្រះអង្គត្រាស់ដឹងនៅប្រទេសឥណ្ឌាប្រទេសនេប៉ាល់សពថ្ងៃនឹងឯងកលែងប្រសូតកលែងត្រាស់កលែងសំដែងធម្មចក្រកលែងព្រះនិព្វានវត្ថុទាំងអស់នេះគឺជាចេតីយ៍សម្រាប់គោរពបូជាមួយដែរនឹងហើយតំណាងព្រះអង្គហើយបានជាយើងមានចេតីយ៍មួយទៀតហៅថាឧទ្ទេសកចេតីយ៍គឺរូបពុទ្ធដែលយើងយកមកគោរពបូជានឹងក៏ចេតីយ៍ដែរពាក្យថាចេតីយ៍ចេតីយ៍ហ្នឹងឧទ្ទេសកចេតីយ៍របស់តំណាងព្រះអង្គបានន័យថាថ្មក៏ដោយឈើក៏ដោយគេឆ្លាក់ជារូបព្រះនឹងហៅថាឧទ្ទេសកចេតីយ៍ហើយថ្វាយអង្គមទៅហើយមួយទៀតបរិភោគចេតីយ៍បានដល់ដើមពោធិព្រឹកនេះឯងរបស់ព្រះអង្គធ្លាប់ប្រើប្រាស់ហើយញោមណាហើយបានធាតុចេតីយ៍គឺធាតុរបស់ព្រះអង្គហាធាតុរបស់ព្រះអង្គនឹងធម្មចេតីយ៍គឺបឋមខណ្ឌទាំង 84,000 ទុកចេតីយ៍សម្រាប់ឲ្យយើងថ្វាយបង្គំតរសពថ្ងៃឥឡូវយើងគោរពថ្វាយបង្គំគោរពបប្រតិបត្តិដោយមានគ្រឿងសក្ការៈបូជាផ្កាភ្ញីគ្រឿងសក្ការៈដែលគេតែងយកមកគោរពបូជាព្រះពុទ្ធជាគ្រឿងលម្អបំផុតគឺផ្កាគ្រឿងលម្អផ្កានិងគ្រឿងក្រអូបប៉ុន្តែផ្កានឹងហាមដែរកុំឲ្យយកផ្កាកំរងទៅពាក់ឲ្យព្រះមានកលែងខ្លះយកផ្កាកំរងទៅពាក់ឲ្យព្រះមើលទៅដូចកូនកំឡោះអញ្ចឹងហើយខ្លះទៀតយាយខ្លះដេហងសាក់ហើយយកមកពាក់ពាត់ពីលើព្រះអានឹងដូចមនុស្សយើងពាក់អាវហើយដោះអាវក្នុងមកពាក់ពីខាងក្រៅអញ្ចឹងហងសាក់នៅបន្ទាប់ពីផ្សាច់ព្រះអង្គមកនឹងហងសាក់ហងសាក់ហើយជីពោជីពោហើយសង្ខដីគេមិនយកហង្សៈទៅពាក់ពីក្រៅទៀតទេបើធ្វើប្រគេនព្រះអង្គដាក់ទៅលើព្រះហស្តព្រះអង្គទៅបានណាហៅសាមញ្ញថាដាក់ថ្វាយលើដៃព្រះអង្គទៅបានហើយទៅពាក់ឲ្យព្រះអង្គអញ្ចឹងលែងគោរពហើយអានឹងអត់ល្អទេកុំឲ្យដាក់អញ្ចឹងមួយទៀតពាក់ព័ន្ធទៅនឹងរឿងធូបនិងទៀនកុំអុជធូបខ្លាំងពេកនៅក្នុងសភុពុទ្ធាពិសេសសម្ដេចព្រះសង្ឃរាជជួនណាតបញ្ជាក់ថាទង្វើដែលធ្វើខុសកុំឲ្យយកកបិតទៅឆ្កឹះធ្វើចលោបើកភ្នែកព្រះអង្គអីហើយកុំឲ្យយកមនុស្សកម្មាច់កំ្លែងសបឹងអីទៅធ្វើជាមៀផ្ចាញ់ព្រះអង្គអីកុំឲ្យយកអំបោះចងពីព្រះអង្គចាស់ទៅព្រះអង្គថ្មីឲ្យឆ្លងបារមីអីប៉ណ្ណាខ្លះហ៊ានយកអំបោះទៅចងឲ្យឆ្លងបារមីហើយមួយទៀតកុំឲ្យយើងនឹងឯងធ្វើអំពើអាក្រក់មិនគប្បីដូចជាយកភូកទៀនទៅអុជពីមុខព្រះអង្គឲ្យហុយសពីងសពូងពីព្រោះកាលណាបើហុយយ៉ាងហ្នឹងព្រះអង្គគង់នៅអាមិចមិនបានមើលតែព្រះអង្គហ្នឹងក្បីគេធ្វើភ្នួឲ្យទៅហើយបើអញ្ចឹងអុចទៅល្មមបានហើយគ្រឿងសការៈទៀននិងធូបនេះคลายមកពីសាសនាព្រាហ្មណ៍ទេបើសាសនាពុទ្ធយើងទៀនសម្រាប់អុចឲ្យមានពលឺញោមណាទៀនណាអុចបានបន់ត្រង់មានពលឺប៉ុន្តែយាយតាខ្លះអាពេលថ្ងៃចែនិមន្តលោកទៅសោតពឹសស្ដានៅឯផ្ទះសោតបនបច្ច័យ4បាត់ដង្ហាលិអស់កុំឲ្យលត់ទៀននិយាយពីលោកញើសឲ្យសស្រាក់
ថ្ងៃវាក្តៅខ្លាំងទាំងគេទាំងអាត្មាមិនហ៊ានមាត់ទេទៀនគេទិញមកទាំងលុយទាំងលុយឯងទៅខាត់គេមកអោចយ៉ាងម៉េចឲ្យគេអោចទៅសុខចិត្តក្តៅហោឲ្យតែស្រាក់ញើសស្រោឯងចង់ចូលចានសំឡសោតតាហើយឆានលែងចង់កើតតែហ្មងហាគេខ្លាលុតទៀនអោចទៅឲ្យឲ្យវាភ្លឺតាមពិតនៅក្នុងបាតិមោកគេថាអិទានិសូរិយាលោកាសណាត់អដ្ឋិតាយៈបតិបកច្ចណដ្ឋិបើពេលហ្នឹងមានពលឺគ្រប់គ្រាន់ហើយការអុជបតិបំបាច់មានទេអញ្ចឹងទៀនអុជបានបន់ត្រង់អុជយកពលឺហើយបើវាភ្លឺស្រាប់ហើយអុជទៅក៏វាអត់មានបន់ឯដែរប៉ុន្តែយើងធ្លាប់យកមកតាមសាសនាព្រាហ្មណ៍ទេអគិហុតមុខាយញ្ញាគ្រឿងបូជាក្នុងសាសនាព្រាហ្មណ៍មានបូជាភ្លើងជាប្រធានអញ្ចឹងញោមប្រយ័ត្នដែរអាត្មាធ្លាប់ឆេះដៃស្រាក់អស់មកកឆោតបាទក៏ក្តៅស្រាក់ក៏ក្តៅម្ចាស់បន់គិតតែពីអុជទៀនដាក់វាមានតែជាប់អីងាកអាលុំងាកអាលុំលោកគិតតែសោតគាត់គិតតែពីអង្កលអោចពេញតែហ្នឹងអោចចុះអោចឡើងអាលុំទៀនឆេះដៃស្រាក់មកកឆោតទៅទៀតនិយាយពីរំដាប់ពឹសស្ដាដោតធូបឯងពេញហ្នឹងអោចឯប្រួងព្រាតធ្លាក់អកតិចផេះធូបហ្នឹងហើយចូលនំខ្លះចូលចំណីខ្លះដកអាជើងធូបហ្នឹងចេញពីចេកមកជាប់ក្រហមក្រហមនៅចេកហ្នឹងទៀតក៏មានដែរហាអាហ្នឹងវាអោចច្រើនពេកចឹងញោមញាតពុទ្ធបរិស័ទគ្រឿងសការៈសត្វតបានបនបានអានឯសងប៉ណ្ណវិជ្រលពេកទៅជួងកាលវាទៅជាឆ្លងរោគដែរដល់ទៅហុយអកតិចធុបតិចទៀននឹងឆ្លងរោគកលែងព្រះខ្លះហុយដាក់ព្រះឡើងខ្មៅងីងពីងពីងពាត់ពីក្រោយទៀតហាមើលប្រងគង់នៅមិននឹងជាហុយប៉ណ្ណាទេណាញោមណាអញ្ចឹងប្រយ័ត្នដែរអាត្មាចេះតែនិយាយថាអញ្ចេះប៉ណ្ណមិនមែនថានិយាយដើម្បីឲ្យខ្លួនឯងស្រួលទេថាបើដាក់ទាំងហាល់ប្រគេនលោកឲ្យលហើយទៅបានបនជាងដាក់ទៀនហើយខែងលោកឲ្យបានលហើយដល់ម៉ែឪខ្មោចម៉ែខ្មោចឪយើងផងហើយបើដាក់ទៅទៀននៅភ្លឺឲ្យលោកក្តៅស្អស់ក៏លោកក្តៅដល់ខ្មោចម៉ែខ្មោចឪទៅធ្វើម៉េចអាបើអុចអុចទៅប៉ណ្ណលីអាម៉េចកុំឲ្យដូចថាដល់ឋានៈបិទទាំងហាល់ខ្លះអាលុតទៀនខ្ញុំណាអុចតែមួយផ្លែទៅវាអាលុតក៏អាលុតទៅអាហ្នឹងវារួចចប់សពគ្រប់ទៅហើយមានរឿងបូជាទៀនហ្នឹងវាបានបនមែនពេលចំពោះងឹតដូចជាអុចដាក់មុខធរទេសនាហ្នឹងពីដើមហ្នឹងយាយមួយគាត់មកពីស្រែក្រោមឯណោះដូចស្រែយើងតាគៀបក្តាមអញ្ចឹងដើរកាត់តាមមុខវត្តនឹងមកតាមផ្លូវបាញ់ខ្សលមកចូលវត្តឧបមាអញ្ចឹងទៅចុះប៉ិនរឿងពីសម័យដើមហ្នឹងលោកសំដែងធរហ្នឹងវាមិនទាន់មានអគិសនីទេឥឡូវឯណាសំដែងតាំងពីថ្ងៃមិនទាន់លិចដល់ថ្ងៃលិចទៅយាយយាយគាត់ខ្លាចដាច់ធរគាត់កំពុងប្រុសមានហ៊ានឡើងមួយទេអង្គុយឯងតឹងទៅសូនអញ្ចឹងទៅស្រាប់តែយាយនោះដើរមកពីស្រែក្រោមមកហាឲ្យលោកទេងឹតទៅសូនអញ្ចឹងហោះទៅផ្ទះតែមកទៅទៅដល់ផ្ទះយកទៀនមកដល់ដាក់អុជថ្វាយមុខក្រែទេសហ្នឹងអានេះសងគាត់តែប៉ុណ្្នឹងគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌ឯណោះទៅកើតជាទេវបុត្រទេវធីតាអស្ចារ្យណាស់មោកលៀងក៏ទៅជួបទៅថាយាយណែទេវតាអ្នកមកកើតឋានសួគ៌ហ្នឹងណែឯងធ្វើបុណ្យអីបុណ្យនោះវាតិចពេកចង់ប្រាប់សោះសួរដេញដោលតលប្រាប់ថាឃើញលោកទេសនាងឹតពេកយកទៀនមកគូមកអុជដាក់ជើងពៀនពីមុខក្រែទេសហ្នឹងទៅអានេះសងតែប៉ុណ្ណឹងទើបបានកើតជាទេវធីតាមានសម្បត្តិទឹកយ៉ាងហ្នឹងណាអាហ្នឹងបានពលឺតាបានជាវាកើតឡើងអស្ចារ្យមានពណ៌សម្បុរល្អយ៉ាងហ្នឹងអញ្ចឹងមានមែនដូចជាទៀនវាសាក៏អញ្ចឹងដែរអានេះសងទៀនវាសាហ្នឹងបានផលក្នុងបច្ចុប្បន្នទៀតផងនោះអាហ្នឹងកើតឡើងពីអាចខ្លាខ្មុំហ្នឹងតាទៀនវាសាហ្នឹងបរោះម្នាក់ចេះតែរកស៊ីរុកព្រៃកាប់អស់កាប់វល់ឃើញអាខ្លាខ្មុំលោតផ្លោតផ្លោតចេញពីគល់ឈើចេះឆ្ងល់ចុះអាគល់ឈើហ្នឹងមិនក៏ខ្លាខ្មុំលោតចេញរាល់ថ្ងៃស្រាប់តែទៅលបមើលឃើញសតតែអាចខ្លាខ្មុំមកដល់ផ្ទះសួរចាស់ចាស់អាហ្នឹងគេធ្វើឲ្យកើតឯងខ្លាខ្មុំតាតាថាអាហ្នឹងគេធ្វើទៀន
ទៅដឹកយកមកដឹកយកមកធ្វើទៀនធ្វើទៅវាបានច្រើនពេកនឹងយកទៅធ្វើអីស្រាប់តែឃើញមហារោហនថេនិមន្តមកទៅថ្វាយអង្គមលោកម្ចាស់ឈប់សិនខ្ញុំកណាសួរបន្តិចអីលោកក៏ឈប់ខ្ញុំកណានឹងមានទៀនច្រើនណាស់ប៉ុន្តែទៀននឹងរបស់ស្មោកគ្រោកសត្វតែអាចខ្លាខ្មុំហើយបើយកទៅថ្វាយព្រះអង្គបានដែរបានបុណ្យដែរអត់បានលោកសំដែងប្រាប់អុជថ្វាយព្រះអង្គដើម្បីយកប្រទីបជាគ្រឿងបំភ្លឺបានបុណ្យឲ្យតែបូជាដល់ចិត្តស្មោះអូបើអញ្ចឹងហែទៅថ្វាយព្រះអង្គណាមកទៅហើយគាត់នឹងអ្នកក្រនៅខ្ទមសោះណាញោមហែទៅថ្វាយព្រះអង្គក៏ក្រឹកក្រែងណាស់ត្រឡប់មកវិញទេវតានិមិត្តវិមានឲ្យគាត់ត្មងស្រាប់តែបាត់អាផ្ទះគាត់នឹងបាត់អាផ្ទះគាត់នឹងខ្ទមនឹងចេះស្រាប់តែវាចេញជាវិមានប៉ុណ្ណាណៃរកផ្លូវចូលមិនឃើញទេបាត់ផ្ទះអញដឹងទៅណាមកណៃរត់ទៅសួរលោកវិញលោកម្ចាស់មិនក៏បាត់ខ្ទមដល់ហើយចេញវិមានប៉ុណ្ណាណៃមកពីណាលោកថាញោមហើយឡើងនៅទៅបោះញោមហ្នឹងដោយសារបុណ្យគេជួយណែអារឿងហ្នឹងមានហេតុអស្ចារ្យចឹងដែរប្រហែលជាអ្នកខ្លះមិនជឿទេអីក៏ជាក់ស្ដែងមែនប៉ុន្តែរឿងនេះវាមានពិតប្រាកដសម្បីតែស្រុកខ្មែរយើងប្រមាណឆ្នាំនេះយើងល្បីតាលងងអាត្មាមិនមែនឃោសនាញោមជឿតាលងងឯងគាត់ស្លាប់បាត់ហើយអាត្មាទៅទេសនាជូនគាត់ថ្ងៃមុនហើយប៉ុន្តែសួរពីប្រវត្តិទៅគាត់នឹងជាអ្នកនេសាទទេទេវតាខត់ថាលែងធ្វើអំពើបាបទៅចាំគេចាំកំភៃនៅទាំងកន្លែងនឹងទៅគង់ឲ្យបានបាយហូបទេគាត់ព្យាយាមឈប់នេសាទទៅគាត់មកនៅទាំងផ្ទះនឹងអត់បាយពីថ្ងៃជាអត្រមគោរពតាមពាក្យទេវតាស្រាប់តែបានពីថ្ងៃក្រោយចេះតែមានគេយកបាយទៅជូនគាត់ច្រើនឡើងច្រើនឡើងច្រើនឡើងរហូតកន្លែងគាត់រុងរឿងក្កឹកក្កេងធ្វើកសាងចាក់សត្វសាបចូលទៅស្មន្តវត្តមានប្រាសាទមានចាក់សាបមានលបងក្កឹកក្កេងហើយសំណង់ក្កឹកក្កេងមិនខ្វះអានឹងវាអាចអញ្ចឹងដែរញោមខ្ញុំដោយសាររិទ្ធបារមីរបស់ទេវតានឹងជួយយើងបានអញ្ចឹងបានមនុស្សខ្លះដើរទៅរើសបានកំណប់ជីកបានកំណប់រើសបានមាសពេជ្រលុយកាក់ជារិទ្ធទេវតាឲ្យហើយមនុស្សយើងកើតឡើងបាត់ដៃទៅទេដូចគ្នាប៉ុន្តែវាមានអ្នកមានអ្នកក្រអញ្ចឹងទៅដែរអានឹងដោយការថ្វាយហេតុនឹងបានជាយើងនិយមយកទៀនមកបូជាទៀនមកថ្វាយនឹងអានឹងគ្រឿងសក្ការៈមួយណាញោមណាបានយើងរៀបទៀនភីផ្កាប្រងព្រាតមួយទៀតអ្នកបូជាខាងផ្កានិយាយពីផ្កានេះបានបនច្រើនណាស់ប៉ុន្តែចេះសូមបញ្ជាក់ថាផ្កាក្នុងវត្តបើកន្លែងលម្អក្នុងវត្តស្រាប់ហើយកុំកាច់ចេញពីកន្លែងព្រះទៅវិញអាត្មាចំណាំមើលអ្នកខ្លះមកកាច់ពីកន្លែងព្រះយកទៅដាក់កន្លែងព្រះបានន័យថាកាច់មានបននៅឯផ្ទះមកកាច់ចំមកកន្លែងល្អយកទៅដាក់ឯព្រះឯផ្ទះប៉ុន្តែបើយើងចង់បេះចង់កាច់យើងសួរអ្នកគ្រប់គ្រងថាគួរបេះអាណាពីព្រោះអាណានៅចំតាមផ្លូវជាលម្អយើងកំបេះយើងកំកាច់យើងទុកទៅបានបុណ្យទាំងអស់គ្នាហើយបើយើងកាច់ចេញពីកន្លែងព្រះហាក់ដូចជាយើងមកបេះពីកន្លែងវត្តអត់បានទេណាញោមកម្មពីអញ្ចឹងប្រយ័ត្នប្រយែងសួរនាំឲ្យច្បាស់អញ្ចឹងបូជាផ្កាបានបុណ្យច្រើនបានបុណ្យបានអានិសង្សណាញោមបានបុណ្យច្រើនអញ្ចេះដូចជានាយមាលាការឃើញព្រះអង្គមកយកផ្កាម្លិះទៅថ្វាយតាមពិតផ្កាម្លិះសម្រាប់ថ្វាយស្ដេចសោះប៉ុន្តែឯងលពឹសណាយកទៅថ្វាយព្រះអង្គដល់ឡប្រពន្ធឃើញអញ្ចឹងមុខក៏មានទោសហើយតានឹងយកផ្កាម្លិះព្រះជាទៅថ្វាយប្រពន្ធរត់ទៅទូលស្ដេចឲ្យហើយក៏មកជាប់ពាក់ព័ន្ធព្រះអង្គអើយព្រះអង្គខ្ញុំព្រះអង្គលែងប្តីហើយលែងគ្នាហើយអានឹងឃើញថាបើកាលណាគេចាប់ប្តីទៅដាក់ទោសខ្លួនឯងលែងគ្នាហើយអត់មានជាប់ពាក់ព័ន្ធទេដល់តែគ្រាន់តែបាចផ្កាថ្វាយព្រះអង្គផ្កានឹងគួចមកខ្ញុំឲ្យធ្លាក់ដល់ដីនៅប្រតិសិនឆ្វែលជុំវិញព្រះអង្គនឹងវាហេតុអស្ចារ្យអញ្ចឹងគាត់នឹងជ្រះថ្លាពេកដល់តែដឹងតំណែងទៅដល់ព្រះរាជាព្រះរាជាមិនមែនយកទោសយកបីអីតម្លើងយោតម្លើងសាកជាសែថៃឡើងកក្រឹកខ្លាជាអ្នកមានកណ្ដធំឯប្រពន្ធឯនោះអត់ទៅទេទៅណែញោមក៏ដែរអត់ជ្រះថ្លា
អញ្ចឹងយើងឃើញថាអ្នកថ្វាយផ្កានៅក្នុង3ដក ភាគ 72 73 74 គឺកពីអបទានញោមបើមើលចុះអ្នកខ្លះផ្កាម្លិះមកក្តាប់អ្នកខ្លះផ្កាឈូក1អ្នកខ្លះផ្កាមន្ទាបោះអ្នកខ្លះរួយលំបាត់ខ្លឹមច័ន្ទអ្នកខ្លះដាក់គ្រឿងកោបស្រោតតបានបនបានអានិសងរួចដាក់ថ្វាយកន្លែងណាមើលទៅអ្នកខ្លះយកផ្កាឈូកទៅដាក់អង្គុលពោអ្នកខ្លះយកផ្កាម្លិះថ្វាយអង្គុលពោសុទ្ធតែកើតឡើងមកជាភិក្ខុសង្ឃបានបួសបានទ្រព្យសម្បត្តិច្រើនមិនសន្ធឹកហ្នឹងបាននៅអភិញ្ញាសពបែបយ៉ាងមកពីអានិសងថ្វាយផ្កាអញ្ចឹងណាថ្វាយផ្កាកើតឡើងជាទេវធីតាចុះមកវិញរូបស្អាតញោមចង់បានរូបស្អាតទេបើចង់បានរូបស្អាតថ្វាយផ្កាទៅនឹងរូបស្អាតហើយពុទ្ធបរិស័ទក៏មកឲ្យតាផ្ការុះរួយស្វិតសពូនដូចនាងអមត្ថដាបានប្តីតាជួជក់យ៉ាងកញ្ចាស់គេថាមកវិជិត្រមុននឹងយកផ្កាកញ្ចាស់នឹងទៅថ្វាយបច្ច័យកពុទ្ធបានជាបានប្តីចេណាស់ប្រហែលតាជួជក់ហើយចេះដល់ទៅពេលក្រោយជួជក់បែកពោះស្លាប់ទៅនាងនឹងបានប្តីក្រោយក្មេងស្អាតគេថាពេលក្រោយមកទៀតនាងបានផ្កាស្រស់យកទៅថ្វាយបច្ច័យកពុទ្ធម្ដងបានជាបានប្តីនឹងស្រស់យ៉ាងដែរហើយអញ្ចឹងបើគិតអញ្ចឹងញាតិញោមផងអាម៉េចនឹកណោះហើយយើងគិតយកផ្កាស្រស់ហើយក៏ផ្កាក្រៀមទៅថ្វាយណោះហេតុបើថាអញ្ចឹងយាយមកក៏ខ្ញុំកណាមានថ្វាយអាផ្កាក្រៀមទេវវបានតាកចាស់មកហើយហើយអញ្ចឹងសុំឲ្យម៉េចឲ្យស្អាតបន្តិចដែរអាហ្នឹងតាមញោមចេតនានាងមួយនោះភ្ញាក់ឡើងមិនទាន់លុបមុខផងចុះមកឃើញអានោងចាញ់ផ្កាហុញនៅក្បែរផ្ទះនាងនឹងមានចេតីគេតម្កល់ធាតុព្រះអង្គហីកាច់ផ្កានោងទៅថ្វាយចេតីព្រះអង្គបានបន់ច្រើនកាច់ផោះដើរទៅតែហ្មងកាត់មុខគោកាកូនគោវិជលផាំងស្លាប់ទៅអារម្មណ៍ជាប់ជាពាក់មុនប៉ុណ្ណឹងទៅកើតជាទេវធីតាញោមកនិយាយពីរូបស្អាតអើយស្អាតអលង្ការក៏ពណ៌លឿងខោអាវក៏ពណ៌លឿងទេវតាទាំងឡាយចេះតែឆ្ងល់ជូននាងនេះមកកើតមកប្លែកគេម្ល៉េះខោអាវស្អាតជាងគេម៉េះពណ៌សុទ្ធតែលឿងពណ៌ដូចផ្កាណោងអញ្ចឹងសួរសួរនាងនាងចង់ប្រាប់សោះថាប៉ុនខ្ញុំធ្វើវាតិចណាស់ហេធ្វើប៉ុនអ្ហ្មិចថាតិចតិចនឹងអ្ហ្មិចសួរចុះសួរឡើងផ្កាណោងមួយកាច់យកទៅបូជាដល់បច្ច័យដីព្រះអង្គមិនទាន់ទៅដល់ផងគោជលស្លាប់ទៅបានប៉ុនប៉ុណ្ណឹងដែរអញ្ចឹងតែមុំទៅដល់ទៀតបានបនប៉ុណ្ណាទៅញោមណាដល់អញ្ចឹងទៅបានអស់ចាណាស់ថាមើលសំបីតែផ្កាបន្តិចបន្តួចក៏បានផលដែរអញ្ចឹងញាតិញោមចូលចិត្តថ្វាយផ្កាហ្នឹងគឺជាការត្រឹមត្រូវហើយរហូតដល់គេបង្កើតជាបុតបតុមថ្វាយផ្កាទៅទៀតណែអាត្មាទៅបនស្រុកលិចណាញោមខេត្តប៉ៃលិនខេត្តគៀនខាងលិចណាពិធីចម្រើនព្រះបរិត្តមិនជាយូរប្រហែលទេយូរអាពិធីថ្វាយផ្កាហ្នឹងតែហ្មងគេឲ្យម្ចាស់ទៀនប្រធានបុណ្យនឹងឡើងដាក់ផ្កាម្ដងម្នាក់ម្ដងម្នាក់ដបងគេឲ្យឡើងយកផ្កាមកប្រគេនលោកឲ្យគ្រប់អង្គទាំងអស់ទាំងគេទាំងអាត្មាបានផ្កាកាន់ឲ្យលន់លំដាប់ទី2គេនិមន្តលោកឲ្យយកផ្កាទៅដាក់ថ្វាយព្រះឡើងទៅដាក់អង្គព្រះអង្គឯងឯងផុតទៅបានម្ចាស់ទៀនប្រធានបុណ្យដាក់ផ្កាថ្វាយព្រះផុតទៅទៀតបានអ្នកមកចូលរួមនឹងដាក់ផ្កាគ្រាន់តែដាក់ផ្កានឹងបើស្រុកយើងសូនមុនជាប់ទេពកដាទៀតផងនោះហើយញោមមើលនៅខាងបាត់ដបងថ្វាយគ្រឿងសក្ការៈហ្នឹងគេចាក់ជែកចាក់អំពៅដូចប្រាសាទអញ្ចឹងដាក់សិតផ្កាតបតែងឲ្យមានទៀនធូបគេឲ្យម្ចាស់បុណ្យហ្នឹងឡើងមកអុជទៀនម្ដងម្នាក់ម្ដងម្នាក់ប្ររូបកម្មវិធីហ្នឹងអធិកធម៌ណាស់អញ្ចឹងបានជាក្នុងធម៌មានធម៌អ៊ីមេហេទីហ្នឹងធម៌ថ្វាយផ្កាមុនគេហ្នឹងគ្រឿងសក្ការៈបូជាអញ្ចឹងយើងបានអនុវត្តហើយប៉ុន្តែទោះជាយ៉ាងណាយើងកុំភ្លេចប្រពុតផ្ដាំថាអាមិសបូជានឹងបប្រតិបត្តិទៅបូជាអាមិសបូជាយើងមានធ្វើទៅក៏ធ្វើទៅប៉ុន្តែព្រះអង្គមិនសរសើរទេព្រះអង្គសរសើរបប្រតិបត្តិទៅបូជាការគោរពតាមផ្លូវចិត្តឯណោះការបប្រតិបត្តិមានសិលក្នុងខ្លួនឯណោះទេព្រះអង្គសរសើរជាង
ឥឡូវញាតិញោមបានថ្វាយផ្កាហើយបានមានភ្លើងប្រទីបជ្វាលាសពបែបយ៉ាងមួយទៀតចំពោះអ្នកសោតបតអ្នកសោតបតនឹងបើយើងសិក្សាមិនច្បាស់យើងចាប់ថ្នាក់ប៉ុន្តែបើយើងចាប់ថ្នាក់យើងចាប់កំហុសយើងគួរឆ្ងល់ពីថ្នាក់លើពីសម្ដេចព្រះសង្ឃរាជមិនក៏សម្ដេចព្រះសង្ឃរាជជួនណាតនិពន្ធតាំងពីបទសារភញតាំងពីបទលើកតុងបទដាក់តុងហើយអ្នកប្រាជ្ញពីដើមពីដើមនិពន្ធបទស្មូតមកកណោមកធ្វើអីក្រែងយើងឥឡូវនឹងចេះពីអ្នកប្រាជ្ញនោះអ្នកប្រាជ្ញនោះអ្នកប្រែប្រត្រៃបិដកឲ្យយើងរៀនហើយគេប្រែចប់បិដកឲ្យគេឃើញគេមិនឃើញកន្លែងខុសទេហេបានជាគេចងក្រងបទស្មូតមកច្រើនម៉េះយើងគួរឆ្ងល់តើណេះរហូតដល់ចងក្រងបរាភវៈសោតឲ្យយើងសោតចងក្រងបទមៀកកបោជាភាសាកបោជាឲ្យយើងសោតអាយ៉ាមិនខុសមិនត្រូវគេថាសោតធររលៈរលែកដូចសំឡេងច្រៀងនឹងមានទោសទាំងភិក្ខុសង្ឃទាំងយាយតាហើយយាយតាប៉ោសិតឲ្យមិនក៏មកសោតរលៈរលែកចឹងវាខុសឬក៏វាត្រូវអញ្ចឹងញោមជួយចាំគ្នាព្រះអង្គអនុញ្ញាតឲ្យយើងសោតសារភញនឹងមាន32របៀបឯណោះព្រះអង្គសរសើរសោណភិក្ខុសោណភិក្ខុនឹងមនុស្សនឹងទឿនឹងចេះពជាតិមុនជាងធ្វើជាដីឲ្យគេជាងធ្វើចដីឲ្យគេអញ្ចឹងទៅគេកំងកពស់ឧបមាថា20ម៉ែត្រឯងកេងទៅ8 10ម៉ែត្របានហើយវាចំណេញសំងដែកអានឹងដូចបច្ចុប្បន្នអញ្ចឹងណាវាចំណេញសំងដែកខ្លះ8 10ម៉ែត្របានហើយគេថាភូននឹងហោចោលនឹងជាងលួចបន្តិចទៅចុះអាមើលពីក្រមទៅមិនដឹងទេបើម្ចាស់គេតបថាអានឹងវាមើលពីក្រមទៅអញ្ចឹងឯងបើឡើងវោះ8 10ម៉ែត្រអត់ខ្វះអា20អត់ខ្វះណែអាគេចង់ខ្ពស់ឯងប្រួយឲ្យទៀបដល់បានអានិសងញោមមកសឹងតែ1ម៉ែត្រ2ទឹកបានបួសជាភិក្ខុអង្គេដែរមួយថ្ងៃមួយថ្ងៃគេធ្វើបាបចាប់តែប្រមៀលហើយដល់តែលោកធាត់ហើយទឿខ្លីប្រមៀលវិលបានវែងហើយយើងវែងវែងប្រមៀលវិលបានខ្លីទេហើយបើលោកដូចបាវអញ្ចឹងប្រមៀលតែបន្តិចទៅវិលឲ្យបានឆ្ងាយគេប្រមៀលតែលោកលេងអញ្ចឹងដល់តែពេលសោនភិក្ខុដែរលោកទឿលោកបានបួសហ្នឹងតម្រាំតែបានបួស4ឆ្នាំណាញោមតម្រាំបានបួសមកសុំព្រះអង្គអនុញ្ញាតពីដើមព្រះអង្គឲ្យបួសហ្នឹងតរល20អង្គអតរល10អង្គបានបួសបានហើយឧបជារបស់លោកផ្ដាំឲ្យមកតវ៉ាជាមួយព្រះមកសុំបថយវិញតែត្រឹម5អង្គទៅបួសបានហើយបច្ចន្នជនបតបានយើងភិក្ខុ5អង្គបួសបានវិញហ្នឹងហើយពីដើមមិនឲ្យពាក់ស្បែកជើងទេដល់តែសោនភិក្ខុទៅសុំតវ៉ាព្រះអង្គដីអលក្ខណាដីមានបលាដីកហេងហងណាសុំឲ្យពាក់ស្បែកជើងមកបានព្រះអង្គអនុញ្ញាតឲ្យពាក់ស្បែកជើងវិញហ្នឹងហ៎ហើយពីដើមមិនឲ្យស្រង់ទឹករហូតទេប្រឡាស់ខែនោះបានស្រង់ម្ដងហើយអញ្ចឹងយូរយូរបានស្រង់ម្ដងហើយអញ្ចឹងសុំព្រះអង្គឲ្យស្រុកគេនឹងក្តៅស្អុះគេត្រូវការស្រង់ទឹកអញ្ចឹងសុំឲ្យភិក្ខុសងស្រង់ទឹកវិញទៅបានជាលោកឥឡូវស្រង់ទឹកសេរីហ៎ព្រោះបើកុំអញ្ចឹងមិនឲ្យស្រង់ទឹកនឹងអង្គុយក្បែរយាយយាយឲ្យឡើងចេញអស់ហើយនេះខ្ញុំណាដល់អញ្ចឹងស្រាប់ទៅដល់ព្រះអង្គសួរថាម៉េចក៏គ្រោះបួសម៉េចបានដឹងរឿងអញ្ចឹងគ្រោះបួសហ្នឹងមកពីរស់លោកអត់បានរហាត់តបះឲ្យគ្រប់10អង្គហើយចេះស្រុកជនបទរបាន2 3អង្គតម្រាំរបានមួយទៀតឯនេះសឹក1បាទតរបានឯនោះ2អង្គទៀតឯនេះសឹក1បាទទៀតវាមិនព្រមគ្រប់10សោះរដល់14ឆ្នាំតម្រាំគ្រប់10អង្គបានបួសភិក្ខុបានជាបួសយូរ4ឆ្នាំបានបាននោះដល់សុំតវ៉ាព្រះអង្គរួចស្រេចយប់នឹងនឹងសឹងនឹងដល់ព្រះអង្គហៅមើលភិក្ខុឯងសំដែងធေါ်ឯងតិចទៅមើលលោកនឹងមិនសំដែងអីលោកស្មោតទៅមកសមោតបុតសារភញសរសើរពីគុណព្រះអង្គចេះមួយចុះមួយទៅព្រះអង្គសរសើរថាយីសំឡេងព្រោះភិក្ខុសំឡេងព្រោះបានក្នុងបត្រៃ3ដកលោកអនុញ្ញាតសោតសារភញមាន32របៀបឯពាក្យក្នុងសិក្ខាបុតថាសោតត្រូវទោសនោះគឺយើងសោតរលាក់រលែកខុសពាក្យបើយើងសោតគ្រប់តាមផ្ចាញ់ជាអ្នកអត់ខុសទេអត់មានបាបទេដែលសោតបាបនឹងសោតខុសពាក្យគេតាត
តែចាញ់ទៅជាដូចចម្រៀងទៅវិញវាខុសពាក្យអក្សរាឧបមាថាមាន3អក្សរយើងសូត្រឡើងដល់4អក្សរហើយមានតែ2អក្សរយើងសូត្រឡើង5អក្សរឬក៏មាន5អក្សរយើងសូត្រតែ1អក្សរអញ្ចឹងទៅអានឹងហើយដែលវាខូចអញ្ចឹងអាចសូត្របានញាតិញោមដែលជួយសូត្រនឹងឈ្មោះថាឲ្យទានសម្លេងឲ្យទានជួយពលឺបំភ្លឺដល់គេជ្រះថ្លាមនុស្សនៅបរទេសខ្លះណាញោមជ្រះថ្លាលឺយើងសូត្រធម៌ស្មូតសង្វេគតែមកអ្នកខ្លះមិនដែលធ្វើបុណ្យទេគ្រាន់តែវត្តមានលបើកប្រែតនេះគ្រាន់តែចេញលបើកប្រែតពេលភ្ជុំបិណ្ឌនេះមនុស្សដែលភញាក់ខ្លួនមកធ្វើបុណ្យមិនតិចទេណាគ្រាន់តែលឺប្រែតហ្នឹងគ្រាន់តែលឺបរាភវៈសូត្រហ្នឹងធ្វើឲ្យមនុស្សខ្លាចមកធ្វើបុណ្យក៏អស់មិនតិចដែរហើយចឹងបានអានិសង្ឃណាអ្នកជួយសម្លេងអ្នកជួយសម្ដីហ្នឹងក៏ថាមនុស្សគ្រាន់តែឆ្កែហ្នឹងជួយព្រុសនាំផ្លូវហ្នឹងក៏បានបុណ្យកើតជាទេវតាដែរហើយឆ្កែខ្លះលូញោមលោកវៃអាកាំងមឹងលូយាយតាដឹងដល់ម៉ោងលោកឆាន់ហើយមិនស្រួលបានបុណ្យមកវាទៀតនោះហើយឆ្កែខ្លះឃើញលោកទៅបិណ្ឌជួយព្រុសប្រាប់ថាលោកមកហើយហ្នឹងមិនស្រួលបានបុណ្យវាទៀតខោសកៈមុនគេណាញោមដើររកការងារធ្វើមិនបានទៅដល់ឡាកន្លែងផ្ទះសេដ្ឋីឃើញឆ្កែទៅថៃស៊ីសិតសាច់ហេអញអ្នកក្ររហោតាអីស៊ីគ្មានសេដ្ឋីទិញសាច់ទាំងគីឡូឲ្យឆ្កែស៊ីវៃបើជាតិក្រោយកើតជាឆ្កែសេដ្ឋីហ្នឹងក៏គ្រាន់បើដែរនេះកំពុងតែនិយាយចឹងអាអត់បាយផងឈឺផងស្លាប់នៅតំណងបដោយទៅអត់ទៅណាកើតកូនឆ្កែសេដ្ឋីមែនដល់ឡាកើតកូនឆ្កែសេដ្ឋីអាជាតិមុនមនុស្សជាតិនឹងឆ្កែនោះវាដូចដឹងពាក់កដាលចេះដឹងលោកមុនបច្ចេកពុទ្ធសេដ្ឋីតែមុនបច្ចេកពុទ្ធថាឲ្យមកទទួលចង្ហាន់ដល់ទៅស្អែកឡើងខ្ញុំព្រះអង្គអត់បានមកទេឲ្យកូនឆ្កែហ្នឹងនាំព្រះអង្គមកនាំផ្លូវព្រះអង្គព្រោះកូនឆ្កែហ្នឹងវាចេះហើយទៅណាបដាតាមអាឆ្កែហ្នឹងវាចេះណាទៅជាមួយម្ចាស់ទម្លាប់ឆ្កែបោលមុខម្ចាស់ហ្នឹងគឺការពារសត្វក៏លោមាននៅពីមុខវាដេញចាញ់ឯអស់ដល់ឲ្យព្រលឹមឡើងប្រើឆ្កែហ្នឹងឲ្យទៅមុនលោកមកឆ្កែហ្នឹងវាដឹងទៅហ្មងទៅដល់ដើរព្រុសមើលកពតព្រៃកពតអីឯអស់កុំឲ្យមានសត្វអីខ្លាចប៉ះពីដល់លោកលោកមុនមកតាមផ្លូវហ្នឹងទៅដល់មុខអាស្រមបច្ចេកពុទ្ធព្រុសហ្មងព្រុសហៅបច្ចេកពុទ្ធលោកបើកទ្វារមកអីកូនឆ្កែនេះមកហៅឯងមែនខ្លុំជាប៉កាន់បាតចេញមកឆ្កែវាព្រុសនាំផ្លូវដើរចុះដើរឡើងដល់អាផ្លូវបំបែកជា2អាផ្លូវមួយទៅឆ្វេងផ្លូវមួយទៅស្ដាំអាកូនឆ្កែវាទៅឯស្ដាំលោកមកឆ្វេងធ្វើមិនដឹងអាឆ្កែវាព្រុសងាមកថាខុសផ្លូវហើយចិត្តវូវូវូខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើតែមលឺអាឆ្កែនោះវាដូចប្របាក់ដែរប្រាប់តែខុសផ្លូវលោកស្ដាប់ឯងបាត់បលវឹងមកដល់ខំស្បងទាញមកណែផ្លូវឯណែទាញមកចូលផ្លូវវិញលោកដើរទៅតាមទៀតតាមទៅដល់អាមុខបែកឆ្វេងមួយទៀតណាលោកមកឆ្វេងម្ដងអាឆ្កែទៅស្ដាំទៅលោកមកឆ្វេងអាឆ្កែវាងាកមកប្រាប់ថាខុសផ្លូវហើយខុសផ្លូវហើយព្រុសទៀតមកនេះតាមពិតលោកចង់ដឹងថាឆ្កែហ្នឹងវាចេះមែនអត់ចេះតែព្រុសថាខុសផ្លូវហើយខុសផ្លូវហើយលោកធ្វើមលឺឆ្កែមកខំស្បងទាញទៅទៀតទាញ2 3ដងឡើងអាយ៉ាស្បងឡើងលហែកស្បងដល់តែពេលទៅដល់ផ្ទះសេដ្ឋីសេដ្ឋីឆ្ងល់លុយមិនក៏ស្បងលហែកធំម៉េចបានប្រាប់ថាកូនឆ្កែវាខំទាញលហែកទៅហើយបានតែឃើញស្រឡាញ់ឆ្កែនឹងណាស់ដល់តែទទួលចង្ហាន់រួចចប់អេសិទ្ធិនឹងក៏ដេស្បងដេឲ្យលោកវិញបាននិមន្តលោកត្រឡប់ទៅវិញឆ្កែនឹងវាជូនដំណើរទៅចេញផុតទៅពីភូមិបន្តិចលោកហោះឡើងទៅលើឆ្កែនឹងវាអាឡៃលោកណាស់មិនទាន់ចង់ឲ្យបែកភ្លាមវាលូហ្មងលូហើយលោកក៏មកទៅចោលវាព្រោះផងលូផងព្រោះផងលូផងលោកទៅកាន់តែខ្ពស់វាប្រឹងកាន់តែខ្លាំងដែរប្រឹងបែកថ្លើមបែកទ្រូងស្លាប់បដោយទៅស្លាប់ព្រោះញោមឲ្យទៅកើតជាទេវតាសំលេចដាច់គេហ្មងសំឡេងនិយាយដូចដាក់មីក្រូមកទេវតាទាំងអស់និយាយបើថាម្ចាស់ចាស់គាត់ថាគ្រាន់តែខ្សឹបឬជាងមីក្រូណាខោសកៈហ្នឹងសំឡេងព្រោះហូចល្អណាសំឡេងព្រោះល្អអញ្ចឹងមកពីអានិសង្ជួយសំឡេងហ
ើយចឹងយាយតាអើយស្មូតកុំប្រកាន់អីព្រោះមិនព្រោះឲ្យឲ្យតែឲ្យទៀនសម្លេងទៅម្យ៉ាងជាការដាស់តឿនស្មារតីដោយការរំលឹកព្រះធម៌ជាសិល្បៈមួយដែលអ្នកនិពន្ធលើកឡើងថាកុំឲ្យធុញទ្រាន់បានគេបង្កើតទៅជាមានបែបមានបទហ្នឹងឲ្យយើងស្ដាប់ចេះសង្វេគហើយបានបន់ផ្នែកខាងសម្លេងហ្នឹងកើតឡើងថ្មិញចិត្តដូចជាក្រៃសម្ដីព្រោះសម្ដីល្អហើយញោមគិតមើលអ្នកដែលសម្លេងព្រោះគេរកស៊ីតែសម្លេងទេមួយជាតិណាញោមបានសុខសប្បាយរហូតមានបានរហូតដោយសារសម្លេងគេល្បីទៀតហើយចឹងជួយស្មូតទៅបានបនបានអានិសងហើយគ្រាន់តែអ្នកជួយប្រាប់ផ្លូវគេណាអ្នកជួយប្រាប់ផ្លូវយងអល់ប្រាប់ផ្លូវនិយាយប្រាប់គេហ្នឹងក៏បានអានិសងចឹងដែរហើយចឹងកុំរិះគន់កុំរិះគន់ថាហូសម្លេងនេះដូចឆ្កែលូហើយចុះបើគេថាឲ្យគេឆ្កែបើគេអ្នកសោតគេយកវាមិនអីហើយដល់តែគេមិនយកវាទៅឯណាឧបមាថាយើងទៅផ្ទះគេគេវិចប្របិចដាក់ផ្លែឈើឲ្យយើងអើបើយើងយកមកបានហើយចុះបើយើងមិនយកបានពីណាមិនបានម្ចាស់ផ្ទះហើយចុះបើយើងខំស្មូតខំសត់ស្រាប់តែគេជេរយើងថាដូចឆ្កែដូចឆ្មាយើងយកដែរយើងអត់យកទេអើបើមិនយកអ្នកថានោះយកខ្លួនឯងអាដែលបានខ្លួនឯងអាដែលអញ្ចឹងកុំថាឲ្យគេដូចតាមួយឃើញលោកបិណ្ឌបាតគាត់ថាហេពួកលោកទាំងងោលអស់នេះមកសុំបិណ្ឌបាតគេស្រាប់ស្រាប់មិនទេទ្រេចអាចរេចអើគេសិននោះចាំមកយកបាយគេថាឲ្យលោកចឹងដល់ថាអញ្ចឹងទៅគាត់រស់ស៊ីអីអត់មានអត់បានក្រលហេមលហាមស្លាប់ទៅធ្លាក់នរកអស់កាលយូរដល់តែសេះសល់ផលកម្មឡើងមកកើតជាមនុស្សមកជាតិនឹងគ្មានរកអីបាននេះរកអីក៏ខាតរកអីក៏ខាតស្រាប់តែបែកកំណត់រស់ស៊ីរែកលីមុខឲ្យគេមែនបានរស់ដោយស្រួលអញ្ចឹងមកជាតិគាត់នឹងរែកលីមុខឲ្យគេរហូតចាំមកពីអីមកពីគាត់ថាឲ្យលោកអង្ការមុននឹងលោកមិនយកគាត់យកខ្លួនគាត់នេះរែកលីមុខមែនអញ្ចឹងទៅណែញោមឃើញដែរហេតុផលអញ្ចឹងហើយអញ្ចឹងយើងសាធុអនុមោទនាទៅបើគេសូត្រឲ្យយើងស្ដាប់បានបនស្ដាប់ដោយគោរពសម្បីមកគាថាពីគាថានឹងបានបនណាញោមណាបានបនទាំងអស់គ្នាហើយអញ្ចឹងសំដែងដូចជារឿងវែងយាយតាហ្នឹងក៏ប្រញាប់ល្មមដែរអញ្ចឹងសមគួរតាមពេលវេលាហើយអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយពាក់ព័ន្ធទៅនឹងក្នុងវត្តក្នុងវាអារាមក្នុងការធ្វើបននេះកុំភ្លេចរឿងទេវតាពីព្រោះពីដើមមកនឹងយើងតែងគោរពរាប់អានទេវតាគ្រប់កលែងតាមព្រៃតាមព្រឹក្សាញោមកុំប្រហែសណាទៅទីចិត្តទីឆ្ងាយចេះសុំទឹកសុំដីគេផងជួនកាលទៅយើងចូលទៅបន្ទោបងជុះនោមដាក់កលែងគេអត់បានសុំអីចឹងទៅវាមានបញ្ហាគេមានរិទ្ធជាងយើងគេធ្វើឲ្យយើងទៅជាឈឺថ្កាត់អីអាហ្នឹងយើងមិនមែនថាមិនឲ្យជឿទេយើងមានសិល5សិល8មែនប៉ុន្តែប្រហែលព្រះអរហន្តប្រហែលពិខុសងពីដើមមែននៅតែពួកទេវតានឹងធ្វើបាបចុះតម្រាំយើងសល់មិនទាន់ប្រហែលលោកពីដើមផងគេធ្វើបាបបានតាញោមតែពីដើមរត់កប៉ាងជើងទៅរកព្រះតញយនឹងពួកទេវតាមានរិទ្ធជាងយើងហើយអញ្ចឹងគេគោរពទេវតាមករហូតមកស្រាប់តែមានស្ដាច់ជំនាន់មួយនោះមិនឲ្យគោរពទេវតាឲ្យរើទៀនរៀនទេវតាចេញឲ្យអស់ដល់ទៅរើចេញអស់ទៅមានអីញោមមករាំងភ្លៀងរាំងអីស្រុកកោតចលាចលចេះតែមានបញ្ហាដល់ចឹងទៅស្រាប់តែមនុស្សក្នុងរាំងភ្លៀងយូរយូរងាប់ហូហែងាប់ដើមឈើងាប់ដំណាំដល់ចឹងស្រាប់តែទេវតាជំនុំគ្នាថាណែពួកយើងឲ្យទៅជួយមនុស្សផងមើលទៅមនុស្សយើងនឹងមានការលំបាកខ្លាំងណាស់ស្លាប់អស់ហើយទៅជួយផងទេវតាពីរអង្គចុះមកប្រែកលាទេវតាមួយធ្វើអ្នកដើរសុំទានគេតែទេវតាមួយប្រែកលាធ្វើឆ្កែអាដើរសុំទានគេមកភូមិគេមកឲ្យតែបានបាយមួយម៉ាត់គេអត់ឲ្យបានទេវតាដឹងថាមនុស្សលែងចេះធ្វើបន់ធ្វើទានមនុស្សលែងចេះជួយគ្នាអញ្ចឹងទៅហើយបានជាវាចង្រៃអត្តបាតរាំងភ្លៀងកើតអាសន់យ៉ាងហ្នឹងកើតជំងឺយ៉ាងហ្នឹងចូលមកដល់ក្នុងវាំងស្ដេចនឹកឃើញឲ្យម្ដុំទៅចុះឲ្យបាយម្ដុំហៅមកសួរមើលលោកតាអាយុវែងអាយុច្រើនមានដឹងរឿងអីដែរហេតុអីក៏មេឃឥឡូវវាលែងភ្លៀងវាកើតហេតុចម្លែកអញ្ចឹងអើតាទេវតាខ្លាំងខ្លាយថាខ្ញុំបងមិនដឹងដែរប៉ុន្តែក្រែងលោព្រះអង្គនឹងឯងមិនបានគ្រប់ទេវតាទេដឹងអើលែងគ្រប់ហើយ
ឲ្យប្រជាជនលែងគ្រប់អស់ហើយព្រោះមិនកើតទេព្រះអង្គគ្រប់ឡើងវិញទៅអញ្ចឹងអើបើអញ្ចឹងគ្រប់ឡើងវិញសាមើឲ្យគេធ្វើរៀនទេវតាគ្រប់ទេវតាឡើងវិញស្រាប់តែមានភ្លៀងធ្លាក់ហូរហែជោគជាប់មកបានយើងនាំគ្នាគ្រប់រាប់អានទេវតារហូតសប្តាហ៍ថ្ងៃក្នុងយ៉ាងកញ្ចារាមណังព្រះអង្គសម្ដែងប្រាប់ថាកុលបុត្រប្រົບនៅហេតុឯណានីមួយមាននឹកដល់មេដាបៃដាជាដើមកុំភ្លេចនឹកដល់ទេវតានៅតាមទីផ្ទះតាមទីវត្តអារាមតាមដើមឈើជាពិសេសស្ដេចចតឡោកកបាលហេតុអីទេវតាមានប្រយោជន៍ជួយព្រះអង្គឲ្យបានត្រាស់ជួយរំលឹកព្រះអង្គជួយការពារដាស់តឿនយើងមើលពុទ្ធប្រវត្តិសត្វតែមានទេវតាជួយរហូតមនុស្សយើងរាល់ថ្ងៃចឹងដែរមានទេវតាជួយបានអ្នកខ្លះលិចទូកលងទឹកដើរក្នុងព្រៃភ្នំក្នុងអីចេះតែសុកស្រួលហ្នឹងតាមពិតឲ្យដឹងខ្លួនទៅទេវតាការពារយើងហ្នឹងដែលថាយើងមានបុណ្យទេក្នុងនោះបើយើងអត់បុណ្យគ្មានទេវតាណាជួយយើងទេទេវតាហ្នឹងអ្នកមានអាយុវែងដឹងថាឪពុកថាម្ដាយយើងទៅកើតឯណាទេវតានឹងនាំតំណែងទៅហៅទៅប្រាប់ឪពុកម្ដាយយើងបានហើយចឹងកុំភ្លេចរុក្ខរណតាម្ចាស់ទឹកម្ចាស់ដីជំនាញផ្ទះអានឹងពួកកន្ធពប្រទេសផ្ដានៅលើផ្ទះណាញោមណាបើមិននឹកដល់ទេផ្ដាលើផ្ទះទេកើតជំងឺដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោមានភ័យអសន្នលើផ្ទះហើយបើយើងនឹកដល់ជំនាញផ្ទះមានចោលមួយលួចក៏ទេផ្ដាហ្នឹងនិមិត្តធ្វើជាមនុស្សដែរធ្វើជាមនុស្សម្ចាស់ផ្ទះនៅជួងកាលមកដាស់ម្ចាស់ផ្ទះភ្លើងឆេះផ្ទះហើយហ្នឹងមកដាស់ម្ចាស់ផ្ទះឲ្យរត់ទៅពន្លត់ភ្លើងនឹងតន់ហាហ្នឹងទេផ្ដាជំនាញផ្ទះក៏ជួយថែអាសាដែរនៅក្នុងពលី5យ៉ាងព្រះអង្គឲ្យធ្វើបុណ្យហ្នឹងនឹកទៅដល់ទេផ្ដាមួយផ្នែកបលីមាន5រាជាបលីបើប្រទេសគេមានពន្ធដារបងឲ្យគេខ្លះទៅសុំច្បាប់គេធ្វើបន់ទី2អធិតិបលីបើមានភៀវមកបរិច្ចាគចំណាយទទួលភៀវខ្លះទី3ញាតតែបលីភូមិផងចិត្តក្បែរខាងយើងចែកឲ្យខ្លះទៅឯទី4ពុកប្រពេតតែបលីមានដារ3ដារស្លាប់បាក់បែកចែកឋានទៅអានឹងចែកឲ្យខ្លះចឹងទៅបើធ្វើបុណ្យឧទ្ទិសទៅឲ្យទៅឯចំណែកទី5ទេវតាបលីគ្រប់នឹកដល់ទេវតាផងហើយអញ្ចឹងទេវតានឹងជួយថែអាសាការពារយើងអញ្ចឹងដែរហើយអញ្ចឹងដូចថ្ងៃនេះអញ្ចឹងយើងមកធ្វើបុណ្យពិសាកបូជាទាំងអស់គ្នារំលឹកដល់ព្រះអង្គបានត្រាស់ដឹងបានប្រសូតនិងបានបរិនិព្វានក្នុងខែពិសាកជាខែចុងក្រោយជាខែចុងឆ្នាំជាខែដូររដូវអារដូវចាស់ផ្លាស់ចេញចូលរដូវថ្មីឆ្នាំចាស់ផ្លាស់ចេញចូលឆ្នាំថ្មីរំលឹកដល់ជីវិតយើងនឹងស្លាប់ទៅអាយុចាស់ផ្លាស់ចេញអាយុថ្មីណាញោមព្រះអង្គប្រេនិព្វានទៅណាស្លឹកឈើទាំងអស់ធ្លាក់អស់ពេញព្រៃទាំងអស់ស្រាប់តែលាស់ត្រួយថ្មីសត្វរីកណ្ដឹងយំទម្លាក់សម្លេងក៏លួចទៅហឹងពេញព្រៃសោកស្ដាយព្រះអង្គបានអ្នកបកើតភ្លេងខ្លងខែកគេខំលេងខ្លងខែកហ្នឹងគេបង្អោតាមពាក្យសត្វដែរវាស្ដាយព្រះអង្គហ្នឹងគេវាយអានិតបេប៉ក់ពេញពងហ្នឹងជាតំណាងភ្លៀងដើមឆ្នាំធ្លាក់លើស្លឹកឈើគេវាយស្គរធំក្រឹមក្រឹមហ្នឹងជាសញ្ញាថាភ្លៀងដើមឆ្នាំមានផ្គរអញ្ចឹងអញ្ចឹងខែពិសាជាខែដើមឆ្នាំស្លឹកឈើចាស់លាស់ស្លឹកឈើថ្មីហាស្មៅចាស់ងាប់អស់លាស់ថ្មីដើមឈើអាយុកាលចាស់ដោយជាមនុស្សយើងខែចាស់បដូរខែថ្មីអាដូវចាស់បដូរអាដូវថ្មីដោយជីវិតយើងចាស់នឹងបដូរថ្មីដូចគ្នាអញ្ចឹងបើយើងស្លាប់ទៅគ្មានយកអីទៅបានទេញោមជឿទេយ៉ាងច្រើនស្ទីវិចប្រវិចដាក់មកទើត្រឹមទីប្រជាហ្នឹងអត់មានយកទៅរួចទេបើយើងមិនធ្វើបុណ្យទេជាតិក្រោយជើងបុណ្យកតុយមួយហើយសុំជ្រាបអ្នកធ្វើបុណ្យបើមិនបានទេវតាក៏មកមនុស្សវិញដែរបើអញ្ចឹងមុននឹងស្លាប់ទៅតលតែសន្សំបុណ្យខ្លះអញ្ចឹងមកសន្សំទាំងអស់គ្នាតនរស់ទាំងអាត្មាទាំងញោមបានកើតតនសាសនាប៉ុណ្ណេះហើយកុំឲ្យវិលកំណើតទៅនរកទៅប្រែតដេរិច្ឆានអសូរកាយឬក៏កុំឲ្យកើតខ្វាក់ខ្វិនខ្វងថ្លង់កោឲ្យសោះកើតមកជាមនុស្សគេដែរជាតិក្រោយគេបានទេវតាបានមនុស្សលន់ឯងទៅនរកទៅប្រែតឯងជើងបួនកតុយមួយតឯងក៏មិនកើតដែរបើឃើញគេធ្វើបុណ្យមកគេងឯងអញ្ចឹងទៅជាការប្រប័យណាដោយការសាមគ្គីគ្នាវិញជាថ្លង់មួយណាញោមណាហើយអញ្ចឹងការសំដែងធម៌ល្មមប៉ុណ្ណេះ
ហើយសំដែងថ្ងៃនេះមិនបានលើកពីពុទ្ធប្រវត្តិទេពីព្រោះកំឲ្យវាជន់ដោយកាលមុនអញ្ចឹងឯងបបការីជនដែលបាក់បែកចែកឋានទៅសូមលោកអាចារ្យគ្រប់វត្តមុននឹងការវេដាចង្ហាន់ឲ្យផ្សេងផ្សេងសូមរំលឹកដែរឧទ្ទិសចែកចាយដល់មហាក្សត្រិយានីដែលបានតស៊ូពលីជីវិតដើម្បីការពារជាតិខ្មែរផងឧទ្ទិសជូនវរៈជនវរៈនារីទាំងអស់អ្នកប្រាជ្ញសម្ដេចប្រសង្គរាជចៅអធិការវត្តគ្រប់ចំនួនអាចារ្យគណៈកម្មការវត្តគ្រប់ចំនួនដែលបានបូជាពលីជីវិតទៅនោះដើម្បីបព្វហេតុជាតិសាសនាជាពិសេសនាយទាហានយុទ្ធជនក្លាហានដែលបានការពារដែនដីខ្មែរយើងរស់រានមានជីវិតនៅទល់សពថ្ងៃនេះលោកពលីជីវិតទៅសូមឲ្យលោកបានទទួលអធិមនុញ្ញផលឯស្ថាប័នដែលនៅរស់រានមានជីវិតកំពុងតែតស៊ូការពារប្រទេសទាំងសមរភូមិក្រៅទាំងសមរភូមិក្នុងសូមឲ្យសម្រេចគ្រប់ជំនាញហើយម្យ៉ាងទៀតចំពោះវត្តថ្នោតយើងមួយនេះអតីតបច្ចៅអធិការប្រមាណចំនួនមកប្រសង់ដែលធ្លាប់បួសរៀននៅតំណឹងប្រមាណអង្គមកយាយតាអាចារ្យគណៈកម្មការចំណោះជើងវត្តនឹងដែលបានតស៊ូការពារកសាងវត្តនឹងតាំងប្រមាណមកដែលបាក់បែកចែកឋានទៅសូមឧទ្ទិសផលឲ្យគាត់ផងហើយអញ្ចឹងជីដូនជីតាមកកងចឹកចែសៅហៀត្រីអ៊ីពេកៅកងខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយីទួតតាលាយាយលារបស់យើងទាំងអស់គ្នាឲ្យគាត់មកទទួលកសលផលបុណ្យក្នុងទីនេះហើយបើគាត់មិនដឹងទេឲ្យទេវតាអនុមោទនាបុណ្យផងទៅប្រាប់តំណែងដល់គាត់ផងឲ្យគាត់អនុមោទនាឲ្យអ្នកមកជួយចាត់ចែងខ្នះខ្នែងលើកទុកលើកដាក់លាងចានលាងឆ្នាំងប៉ាន់ពេងខ្វល់ខ្វាយជួយសោតធរជួយសោតធរជួយរៀបចំផ្កាភីទៀនធូបសពបែបយ៉ាងហ្នឹងសូមឲ្យបានសម្រេចប្រយោជន៍កំបីអខានឡើយណាញោមណាទាំងកូនចៅផៅសំដានព្រៀងលៀននៅឯផ្ទះសំបែងកលែងឋានជួយដឹកជួយជញ្ជូនមេត្តាបីតាមកធ្វើបុណ្យធ្វើទាននេះសូមឲ្យប្រាថ្នាប្រយោជន៍ណាបានប្រយោជន៍នោះកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាក់វេទនាជាប្រជានេះតទៅមុខសុំកុំឲ្យព្រាត់ប្រាសចាក់ចោលបងប្អូនកូនប្រពន្ធទៅទីកន្លែងណាឲ្យទេវតាតាមបីបាច់ថែអាសាជនិតជាកាលហើយសុំឲ្យញោមញោមកុំឲ្យមានរោគគេអពាតបៀតបៀនច្រើនពេកសុំឲ្យអាយុវែងហើយកុំឲ្យវង្វេងវង្វាន់ផន់ស្មារតីឲ្យសោះហើយចាប់ពីនេះតទៅមុខលែងច្រឡំផ្លូវដើរទៅនរកប្រែតដេរិឆានអីទៀតហើយកុំឲ្យកើតមកខ្វាក់ខ្វិនខ្វងថ្លង់កទៀតហើយចាប់ពីនេះតទៅមុខលែងល្ងិតលែងល្ងងឲ្យឆាប់ផុតទុកទាំងអស់គ្នាឲ្យមានបញ្ញាភ្លឺស្វាងដូចសេចក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាប្រគុណម្ចាស់ប្រាថ្នាយ៉ាងណាចូលសម្រេចកំបីខានការសម្ដែងសន្មតថាចប់អេវ៉ា